ួកឯងគួរតែទៅលូបងហេចូលជាមួយយើងទៅឯងមិនគួរលុកលុយទីសក្ការៈមួយនេះទេវាគឺជាកន្លែងដែលត្រូវហាមឃាត់សកម្មភាពដែលត្រូវហាមឃាត់គឺហាមលោឡារញ៉េរញ៉ៃហាមសបត់ហាមរឿងរបស់ហើយគប់ប្រេះផ្ដាស់អោមុនឯងបានលុកលុយច្រកដូចសាយពួកវាបានរងចាំអស់រយៈពេលជាយូរឆ្នាំមកហើយអើយព្រះហើយទីជាទីជាកុំឲ្យជាងជាអ្នកបញ្ចាំវា